អឺចាធំបើកឡានតាណាហ្នឹងតប៉ោយប៉ែតបងសុខសប្បាយបាទសុខសប្បាយបាយទៅហ៎ទេអត់ទៅទេឃើញឡានចាស់ពេកអេចាស់ណាឡានថ្មីជើងប៉ុណ្ណឹងបាយមិនហ៎ញ៉ាញ់ឯងបាញ់ញីដាំប៉ាដាំខ្ទឹមជីលោកដាំខ្ទឹមដល់ថាហ្នឹងអេចឹងខ្ញុំបាទនេះកាមេរ៉ា85បាទបើថាផងបើកទៅពេជ្រនិលឡាននេះស្រួលដល់ការធ្វើម្ហូបមានខ្ទឹមស្អាតបើកដល់ណាបងប្អូនបើកដល់ណាអូថាបើកដល់បាត់ដំបងបើកដល់ប្រទីមានជ័យបើកដល់កំពង់ឆ្នាំងពោធិ៍សាត់ស្វាយរៀងកកកចេះអីបាទឈប់ធ្វើម្ហូបហ្មងបាទអាក្រោយនេះមិនទេបេសីបាទអូដាំទេទៀតអូបើអត់លីលីហ្មងអត់នេះមិនមែនថាដឹកដឹកបន្លែណាដាំខ្ទឹមហ្មងដាំមែនទេហ្មងនេះនេះដីនេះដីនេះដីមើលមើលមើលលុបដីមួយទីមើលនេះដីអឺអូខេអូខេបាទចាស់នេះគឺចាធំដល់ហើយកើមតោះជួយអានេះបើកគ្រឿមែនអើអូខេអឺ